ឃើញខ្ញុំប្រើបាទមានតែទិញសេរ៉ូមទាំងប៉ុន្មានមុខហ្នឹងយកទៅប្រើប្រាស់ហើយណាចង់ដឹងថាមកពីអីមើលវីដេអូនេះចប់សិនខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាហើយសេរ៉ូមទាំងអស់ហ្នឹងផងដែរគឺមកពី brand VV Draw បងបងមានជាមួយនឹងបញ្ហារន្ធញើសឬធំចង់ផ្ចិតរន្ធញើសអីហ្នឹងនេះគឺល្អមែនតើហៅថា VV Draw Apple Vinegar Pore Tightening Serum ស័ក្តិសមសម្រាប់បងបងដែលគាត់មានជាមួយនឹងស្បែកប្រេងស្បែកឆាប់បែកខ្លាញ់សារតែផ្សំចេញពី Green Apple Extract ដែលជាសារធាតុ tannin ជួយគ្រប់គ្រងជាតិខ្លាញ់ដែលលើសនិងជួយបង្រួមរន្ធញើស Adenosine X បូកជាមួយនឹង PHA ដែលជួយរឹតបន្តឹងរន្ធញើសឲ្យកាន់តែតូចជាងមុនទប់ជាតិខ្លាញ់ដែលផលិតលើសនៃស្បែកនិងការពារការកើតមុនចំពោះសេរ៉ូមទី2វិញគឺ VV Draw White Tomato Glutathione Radiant Ampoule នេះបើអត់ចង់បានស្បែកសភ្លឺថ្លាដូចកញ្ចក់ទេដូចខ្ញុំប្រាប់អញ្ចឹងកុំទិញអីអ្នកនរគ្នា98.5%ដែលផ្សំចេញពី Glutathione សុទ្ធមានប្រសិទ្ធភាពខ្ពស់មែនទែនក្នុងការធ្វើឲ្យស្បែកមុខសភ្លឺថ្លា White Tomato ដែលប្រឆាំងនឹងអុកស៊ីតកម្មធ្វើឲ្យស្បែកមុខក្មេងជាងវ័យ Hyaluronic Acid ដែលជួយផ្ដល់សំណើមដល់ស្បែកធ្វើឲ្យស្បែកមុខទន់រលោងស័ក្តិសមជាមួយនឹងស្បែកស្ងួតនិងស្បែកដែលយាធ្លាក់មួយនេះហៅថា VV Draw Niacin Onion All Clear Serum ស័ក្តិសមសម្រាប់ស្បែកដែលងាយកើតមុនស្បែកមានស្នាមក្រហមស្បែកដែលមានពណ៌អត់ស្មើគ្នានិងប្រភេទស្បែកប្រេងផ្សំចេញពី Red Onion Extract ដែលជាសារធាតុសកម្មប្រមែនទែនខាងព្យាបាលទៅលើបញ្ហាមុន Niacinamide មាន5%ផ្ដោតទៅលើបញ្ហាការកាត់បន្ថយស្នាមមុនស្នាមជាំនៅលើស្បែកនិងវីតាមីន C ជួយបំបត្តិភាពខ្មៅស្រអាប់ធ្វើឲ្យស្បែកមុខសភ្លឺថ្លាមកបែប Hydro Gel 2 Drop Ampoule នេះវិញបើបងប្អូនមានជាមួយនឹងបញ្ហាស្បែកស្ងួតស្បែកខ្សោយយ៉ាងណាក៏ដោយស្បែកដែលស្ងួតខ្លាំងនិងស្បែកដែលកំពុងតែរលាកខ្លាំងណាជួយទៅលើបញ្ហាទាំងអស់ហ្នឹងជាមួយនឹងគ្រឿងផ្សំ Baobab Extract ជួយផ្ដល់សំណើមនិងពង្រឹងរបាំងការពារស្បែកឡើងវិញធ្វើឲ្យស្បែករឹងមាំនិង Triple Hyaluronic Acid គុណនឹង3គឺផ្ដល់ជាតិទឹកខ្លាំងដល់គ្រប់ស្រទាប់នៃស្បែកនិង2%នៃ ingredient zinc green ដែលជួយកម្ចាត់កោសិកាចាស់ៗដែលងាប់លើស្បែកបូកជាមួយនឹង PHA ធ្វើឲ្យស្បែកមុខម៉ត់រលោងចុងក្រោយនេះគឺ VV Draw Cherry Collagen Capsule Serum ជំរុញធ្វើឲ្យស្បែកមុខភ្លឺថ្លាចិញ្ចឹមបំប៉នពន្យាភាពចាស់ធ្វើឲ្យស្បែកក្មេងជាងវ័យមានជាមួយនឹង ingredient Cherry Collagen បូកជាមួយនឹង Bakuchiol ដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការប្រឆាំងភាពចាស់ទ្វេដងលើកបន្តឹងស្បែកធ្វើឲ្យស្បែកក្មេងជាងវ័យ Micromax Peptide Capsule ដល់សារធាតុចិញ្ចឹមល្អៗដល់ស្បែកជ្រាបចូលស្បែកបានល្អធ្វើឲ្យស្បែកមុខតឹងណែនភ្លឺថ្លាចេញពីខាងក្នុងសម្រាប់បងៗដែលចង់ព្យាបាលបញ្ហាជ្រីលជ្រួញនៅតំបន់ឆ្ងាយកន្ទុយភ្នែកនៅកន្លែង smile line នេះគឺព្យាបាលបានល្អខ្លាំងមែនតើបាត់ភាពជ្រីលជ្រួញបានយ៉ាងឆាប់រហ័សចាប់អារម្មណ៍មួយណាបងៗអាច inbox ចូល page Seiko Skin បានមកហាងផ្ទាល់ក៏បានក្នុង website ក៏មាន។